Hello សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទសឹកស្រីថ្ងៃនេះខ្ញុំមាន realm ថ្មីមួយហើយជា realm របស់ខ្ញុំសម្រាប់ចែកជូនគ្នាយើងលេង OK តោះអ្នកគ្នាចង់ដឹងរបៀបចូលលេង realm របស់ខ្ញុំគឺតិចទៀតនេះខ្ញុំនឹងប្រាប់ហើយ realm របស់ខ្ញុំគឺជា realm បែប survivor ដែលយើងអាចលេងជាលក្ខណៈគ្នានិងលេងជាមួយមិត្តភក្តិអ្នកទាំងអស់គ្នាហើយលក្ខខណ្ឌ realm គឺអ្នកគ្នាប្រហែលជាដឹងហើយដែលអ្នកធ្លាប់លេង Minecraft ពីមុនមកគឺ realm លេងបានតែ10នាក់ទេនៅក្នុង world វាលុះត្រាតែមានមនុស្សម្នាក់ចេញពី world ហ្នឹងឬក៏គេបិទហ្គេមជប់លេងចឹងបានបានយើងចូលបាន OK គឺគ្នាអាហ្នឹងយើងមិនចាំបញ្យល់គ្នាយើងដឹងហើយតើអឺលក្ខខណ្ឌមិនអីមិនក្នុងការចូលលេងសម្រាប់លក្ខខណ្ឌគ្នាយើងខ្ញុំអត់មានលក្ខខណ្ឌអីទេខ្ញុំសំណូមពរឲ្យគ្នាយើងលេងកុំកោយ៉ាកុំកោគ្នាឬក៏កុំកោអីលេងលក្ខណៈសบายសบายទៅព្រោះនេះជារឿងខ្ញុំកើតមកដើម្បីសบายក្នុងគ្មានក្នុងគោលបំណងអីទេ OK ទី2អឺទីទីខ្ញុំបានប្រាប់លក្ខខណ្ឌចូលលេងទី2គ្នាយើងត្រូវមាន account Microsoft ហើយ realm នេះលេងបានតែ Minecraft PE ទេដែលហៅថា Minecraft Bedrock PC គឺលេងអាកាទេគ្នាយើងនេះយើងអាច install Minecraft PE មកលេងតែម្ដងទេយ៉ាហើយ Minecraft realm គឺវារៀងបាត់យូរឯសារតែគ្នាយើងឥឡូវនាំគ្នាលេង Minecraft server អញ្ចឹងនេះជាឱកាសសម្រាប់គ្នាយើងឯងសម្រាប់ការលេង Minecraft PE ក្នុង realm លេងជាមួយមិត្តភក្តិអ្នកគ្នាហើយវាងាយស្រួលសម្រាប់អ្នកគ្មានកុំព្យូទ័រអាចលេងជាគ្នាសប្បាយកប់យ៉ាគឺលក្ខខណ្ឌចូលលេងគឺមានអីពិបាកទេគ្នាយើង join ចុច link អឺខ្ញុំនៅខាងក្រោមមក link ចូល realm ហ្នឹងអ្នកគ្នាអាចចូលចូលបានហើយអ្នកគ្នាមកដល់ Minecraft នឹងលេង realm ខ្ញុំតែម្ដង OK ទីមួយគឺលេងកំកោណាគ្នាយើង realm នេះខ្ញុំបង្កើតមកដើម្បីលក្ខណៈសប្បាយយ៉ាគឺវីដេអូខ្ញុំមានប៉ុណ្្នឹងទេខ្ញុំឆ្លៀតបាន record បានបន្តិចទេជាមួយខ្ញុំមានពេលខ្ញុំ record បន្ថែមទៀតនិងប្រាប់ពីលេងអីតិចតួច OK គ្នាយើង bye bye គ្នាយើងជួបគ្នានៅវីដេអូក្រោយ bye.